អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីព្រៀបស្វាត់នឹងខេមរៈស្រីមុនប្រជែងគ្នាលើទីផ្សារឃោសនារថយន្តតារាចម្រៀងប្រុសពីរឌួងដែលមានឈ្មោះល្បីល្បាញក្នុងពិភពសិល្បៈគឺលោកព្រៀបស្វាត់និងលោកខេមរៈស្រីមុនដែលសប្តាហ៍ថ្ងៃកំពុងស្ថិតក្នុងត្រណមហងមាសជាមួយគ្នាក្រៅពីត្រូវបានទស្សនិកជនចាត់ទុកថាជាគូប្រជែងក្នុងផ្នែកសិល្បៈក៏មានការក៏សម្គាល់ថាតារាទាំងពីរឌួងកំពុងប្រជែងគ្នាខាងផ្នែកឃោសនាឲ្យក្រុមហ៊ុនលក់រថយន្តផងដែរខណៈដែលលោកព្រៀបស្វាត់ជាទូតសុឆន្ទៈរបស់ក្រុមហ៊ុនអ៊ីសុយសុយចំណែកលោកខេមរៈស្រីមុនជាទូតសុឆន្ទៈរបស់ក្រុមហ៊ុនម៉ាស្ដាគួរបញ្ជាក់ថាខេមរៈស្រីមុនបានចុះហត្ថលេខាទទួលធ្វើជាទូតសុឆន្ទៈជាផ្លូវការរបស់ក្រុមហ៊ុនម៉ាស្ដាប្រចាំប្រទេសកម្ពុជាកាលពីថ្ងៃទី17តុលា2019ដោយក្រុមហ៊ុនម៉ាស្ដាបានផ្ដល់ជូននូវរថយន្តម៉ាស្ដាស៊េរីថ្មីទំនើបមួយគ្រឿងដល់តារាចម្រៀងរូបនេះផងដែរចំណែកលោកព្រៀបស្វាត់កំពូលតារាចម្រៀងប្រចាំប្រទេសកម្ពុជាក៏បានក្លាយជាទូតសុឆន្ទៈផ្លូវការប្រចាំក្រុមហ៊ុនអ៊ីសុយសុយដែលតំណាងឲ្យរថយន្តអ៊ីសុយសុយ D-Max Blue Power ដែលជាប្រភេទរថយន្ត Pick up មានការច្នៃប្រឌិតថ្មីលំដាប់ពិភពលោកដែលក្រុមហ៊ុនអ៊ីសុយសុយបានរៀបចំពិធីជប់លៀងណែនាំទូតសុឆន្ទៈប្រចាំក្រុមហ៊ុនអ៊ីសុយសុយកាលពីថ្ងៃទី13ខែធ្នូ2019ក្រៅពីការផ្សព្វផ្សាយពាណិជ្ជកម្មតាមទូរទស្សន៍លោកព្រៀបស្វាត់ក៏នឹងចូលរួមសកម្មភាពជាច្រើនជាមួយក្រុមហ៊ុនអ៊ីសុយសុយនៅឆ្នាំក្រោយៗផងដែរលោកព្រៀបស្វាត់បានឲ្យដឹងនៅក្នុងពិធីណែនាំខ្លួនជាទូតសុឆន្ទៈប្រចាំក្រុមហ៊ុនអ៊ីសុយសុយនៅពេលនោះថាលោកបានបើករថយន្តអ៊ីសុយសុយ D-Max Blue Power ដែលជាស៊េរីថ្មីចុងក្រោយបំផុតជិត2ខែមុនពេលខ្លាយទៅជាទូតសុឆន្ទៈប្រចាំក្រុមហ៊ុនអ៊ីសុយសុយជាផ្លូវការនៅពេលនេះលោកថាអ្វីដែលលោកចូលចិត្តបំផុតនោះគឺប្រសិទ្ធភាពប្រេងឥន្ធនៈគឺស៊ីប្រេងតិញនិងផាសុកភាពក្នុងពេលបើកបរមិនថាក្នុងស្ថានភាពផ្លូវបែបណានោះទេ